mi casa, su casa. She makes me mad. ¿Cómo se llama? Bonita, mi casa, su casa.សួស្តីបងប្អូនទាំងអស់គ្នាបាទថ្ងៃនេះវិលមកជួបគ្នាម្ដងទៀតហើយគឺខ្ញុំមានមេរៀនមួយគឺដើម្បីមកបង្រៀនបងប្អូនពីរបៀបប្រើយុទ្ធសាស្ត្រ style Zach King បាទដោយប្រើនៅក្នុងកម្មវិធី Sony Vegas នេះកម្មវិធី Sony Vegas អញ្ចឹងបងប្អូនថតវីដេអូមកហើយបងប្អូនទាញចូលមកនេះវីដេអូទាញចូលមកទេចឹងហើយយើងទាញវីដេអូមកដាក់មកហើយយើងទាញ background យើង background ហ្នឹងគឺយើងsave snapshot នេះគឺបាន background មកហើយ background គឺយើងយកកន្លែងលាតអញ្ចឹងមកលាតអញ្ចឹងហើយយើង save snapshot នេះ snapshot នេះបាទចុចមកវា load មកយើងទាញមកដាក់ខាងក្រោមនេះបាទហើយយើងទាញវីដេអូយើងមកដល់កន្លែងអ្នកត្រូវកាត់នេះកន្លែងចំណុចហ្នឹងមកហើយយើងនេះចុចចូលកន្លែងនេះ event pane ក្រោមចុចមកចុចអាហ្នឹងហើយបងប្អូនចុចយកកន្លែងនេះ integration tool ឬក៏យើងចុចអក្សរ D ហ្នឹងក៏បានដែរចុចហ្នឹងមកបាទហើយយើងពង្រីកវាមកដើម្បីងាយស្រួលកាត់បាទចុចមកបាទហើយយើងចុចឲ្យចូលដល់គ្នាចឹងហើយគឺវាបាត់ក្នុងខាងនេះចឹងបងប្អូនចូលកន្លែងនេះ position នេះចុចមកយក negative នេះឃើញរូបវិញហើយអញ្ចឹងបងប្អូនចាប់ផ្ដើមនេះមកចុចកន្លែងនេះចុច next frame នេះចុច next frame ហ្នឹងឬបងប្អូនចុច shortcut ក៏បានបូកនឹងរាយបាទតែយើងចុចនេះមកស្រួលចុចមកស្ដាមហ្នឹងតិចមកឲ្យបន្លៅមកហើយយើងចុចមកយើងកាត់ទីតាមដែរយើងចុចឡើងតិចកន្លែងខ្លះយើងចុចតែមកពកបានហើយតែកន្លែងខ្លះយើងចុចឡើងច្រើនទៅបាទវាស្មើជួនកាលយើងលើកឡើងហ្នឹងវាអត់ស្មើកាលណាយើងចុចឡើងច្រើនពេកកាត់អត់ដាច់នៅឃើញចន្លោះចាបងប្អូនសូមកុំភ្លេចជួយចុច subscribe និងរូបកណ្ដឹងឲ្យ channel ខ្ញុំបាទផងបាទហើយបើបងប្អូនមានចម្ងល់ឬក៏កាត់
มันដាច់ឬក៏มันកើតអីយ៉ាងណាសូម comment តាម inbox មកខ្ញុំនឹងបញ្ជូនlink Telegram ទៅដើម្បីនិយាយផ្ទាល់ជាមួយបងប្អូនដើម្បីបង្រៀនបងប្អូនគឺអត់មាននេះទេបងរៀនតែអត់មានថាយកលុយយកកាក់អីទេគឺប្រាប់បងប្អូនឲ្យចេះដូចជាខ្ញុំកាក់អញ្ចឹងដែរអត់មានលក្ខទេគឺខ្ញុំធ្វើដើម្បីបង្រៀនគឺបង្រៀនហើយគឺអត់មានលក្ខល្បិចលក្ខអីទេគឺប្រាប់ទាំងអស់ឲ្យចេះបាទសម្រាប់ channel ផ្សេងខ្ញុំអត់ដឹងដែរតែខ្ញុំមើលដោយអត់នេះហើយជួនកាលខ្ញុំ comment សួរអីខ្លះដែលខ្ញុំឆ្ងល់អីខ្លះអត់គេអត់ប្រាប់គេអត់ឆ្លើយតបផងតែ channel ខ្ញុំអត់អីចង់ឲ្យបងប្អូនយើងទាំងអស់គ្នាចេះខ្ញុំចេះខ្ញុំអត់ចេះលះទេគឺចង់ឲ្យបងប្អូននឹងចេះដូចខ្ញុំដែរព្រោះអ្នកខ្លះគាត់ចង់ទៅដល់គោលដៅដើម្បីរកលុយរកកាក់អីដូចគ្នាយើងទៅលាក់កំនួចទៅអីដើម្បីបងប្អូនខ្មែរយើងទាំងអស់គ្នាហើយខាងជនបរទេសខ្លះក៏គាត់មិនថាគាត់ចេះទាំងអស់គ្នាទេជួនកាលក៏អត់ចេះដែរស្អីគាត់ធ្វើគាត់អីគាត់ចង់ចេះចង់អីដែរគាត់ខមមិនសួរខ្ញុំទៅញឹកដែរទេនៅក្នុងវីដេអូរបស់ខ្ញុំប្រាប់ធ្វើកូនវីដេអូខ្លីប្រាប់បន្ថែមមកទៀត You're chilling in the rain. You're some kind of butterfly. Baby, you give me midnight. You whip up my appetite. Don't leave me here high and dry. Baby, you give me ice and fire. You're channeling wind and rain. You're some kind of butterfly. My appetite. Don't leave me here high and dry. Oh, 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 Don't wanna overthink it.
up my appetite. Don't leave me here high and dry. Oh, but I don't wanna jinx it, baby. Let's not get ahead of my time. Oh, but I don't wanna miss you, baby. So I stand up and speak my mind. Oh, baby, you give me ice and fire. You're channeling wind and rain. You're some kind of butterfly. Baby, you give me midnight oil. You whip up my appetite. Don't leave me here high and dry. Baby, you give me ice and fire. You're channeling wind and rain. You're some kind of butterfly. Baby, you give me midnight oil. You whip up my appetite. Don't leave me here high and dry. Oh, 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 baby, you give me ice and fire. You're giving me wind and rain. You're some kind of butterfly. Baby, you give me midnight oil. You whip up my appetite. Don't leave me here high and dry. Oh, but I don't wanna jinx it, baby. And twist myself at the spine. Don't wanna overthink it, baby. It's just twist your body and mine. Baby, you give me ice and fire. You're giving me wind and rain. You're some kind of butterfly. Baby, you give me midnight oil. You whip up my appetite. Don't leave me here high and dry. Oh, but I don't wanna jinx it, baby. Let's not get ahead of my time. Oh, but I don't wanna miss you, baby. So I stand up and speak my mind. Oh. បាទបងប្អូនកាត់បានប៉ុណ្ណឹងហើយបងប្អូនស្រី color វាតម្រូវ color វាឲ្យដូចគ្នាបើសិនជាវា
មានស្នាមឡើងណាបងប្អូនស្រែទៅគឺបងប្អូនចុចមកហើយនេះវីដេអូ FX នេះបាទយកកន្លែងcolor correct នេះហើយបងប្អូនចុចយកកន្លែង default ចុច default ហ្នឹងហើយបងប្អូនទាញតែជាប់ទាញវាទម្លាក់មកកន្លែងវីដេអូហ្នឹងSony Vegas មើលទៅឃើញមានខ្សែមានអីអត់ច្បាស់ទេបងប្អូនតែនេះខ្ញុំកាត់នេះអត់មានវាច្បាស់ទាំងអស់ហើយតែបើអត់មានហ្នឹងខ្ញុំជម្រាបប្រាប់បងប្អូនគឺកន្លែង Gray color correct ហ្នឹងគឺកន្លែងហ្នឹងហើយបងប្អូនចុចមកនេះកន្លែងយើង Gray នេះទាញវាទៅកន្លែងណាដែលមើលទៅឃើញខ្សែឡើងនេះខ្សែហ្នឹងយើងទាញវាទៅតាមដំណើរនេះមាន low មានមាន high មាន high តែរបស់ខ្ញុំនេះខ្ញុំកាត់មកដាច់អស់ហើយអត់មានស្នាមអីទេបាទសូមបន្ថែមតិចទៀតបងប្អូនខ្ញុំភ្លេចប្រាប់បងប្អូនពេលដែលបងប្អូនកាត់បានប៉ុណ្ណឹងហើយនេះយើង play សាកមើលទៅបាទបងប្អូនកាត់បានប៉ុណ្ណឹងហើយបងប្អូនកាត់អានេះសល់នេះចោលទៅខ្ញុំភ្លេចប្រាប់ថាណាຕົកទៅវាគឺយើងដើរមកវាគឺយើងដើរមកគឺវាលុបចេះចឹងបងប្អូនកាត់ដំណឹងចោលម្ដងទៀតបាទគុណនៃការតាមដាននៃការបង្រៀនរបស់ខ្ញុំបាទសូមជម្រាបលាបាទ